បងប្អូនអើយឥឡូវបានជួបយាយហើយបានជួបយាយដល់អូសតាណែតាដាក់សរោមទៀតបងប្អូនណែតាដាក់សរោមទៀតឥឡូវបានជួបយាយហើយលោកយាយយាយចេះលោកយាយលំបាកអីរាល់ថ្ងៃហត់ទេលោកយាយរុញលោកតាអញ្ចឹង ហត់ទៅកូនអើយដៃក៏បាក់ អូបាក់ដៃទៀតអូនេះអូនេះបងប្អូនមើលចិត្តនេះ បានតោង ណែ បានតោងមកគៀគេរាល់ថ្ងៃទៀត អូយនៅមានកំណំមានកម្លាំងរុញលោកតា ថ្ងៃទេកណាត់ទៅចេះទៅហ៎ ខ្ញុំបានមកជួបលោកយាយដែលរុញលោកតាដែលល្បីលើបណ្ដាញសង្គម Facebook ដែលបងប្អូនយើងគាត់តែងតែអាណិតនេះឱកាសចូលឆ្នាំនេះបងប្អូនធ្វើបុណ្យជាមួយគាត់គឺបានបុណ្យច្រើនណាស់បងប្អូន មានដល់ម្ដាយមួយទៀតអាយុ99ហើយម៉ែខ្ញុំនៅរស់ទេ បាទ នៅសល់មួយថ្ងៃក្តៅផ្ទះអន្តែងហៅពេទ្យទាំងយប់ បាទ ពីរដងហើយម៉ែព្រោះម៉ែជាពាក់គេហ្នឹង ពាក់គេទៀត ជាពាក់គេមួយលានចងការគេផ្សារហ្នឹងគេចេះតែឲ្យដែរហ្នឹងខ្ញុំថាខ្ញុំរត់ចោលទេតោះសងរួចបាទខ្ញុំទៅចូលឆ្នាំក៏ខ្ញុំអត់ទៅដែរសងលុយគេរួចបាទខ្ញុំទៅ ឥឡូវជាពាក់គេប៉ុន្មានលោកយាយ មួយលាន ជាពាក់គេមួយលាន ចា ឥឡូវអញ្ចេះចៅសុំបងប្អូនសប្បុរសជនឲ្យហ្មងដើម្បីធ្វើឲ្យដោះបំណុលគេឲ្យអស់ហ្មងកុំឲ្យបញ្ជននៅប៉ុណ្ណឹងជាពាក់គេទៀតនិយាយព្រមហ៎ បើបានអញ្ចឹងមែនខ្ញុំអរគុណខ្ញុំសងគេរួចកុំឲ្យជាពាក់គេកូនអើយកូនម៉ែទៅណាអត់រួចទេថាទៅវត្តទៅវាទៅស្រុកទៅទេសក៏ទៅមួយ ដោយសារតែរកលុយដោះបំណុលគេហ្នឹង ចា អញ្ចឹងប្រឹងអូសអទេសអូយតារហូតណាសាដោះបំណុលគេ ចា អូឥឡូវចេះឥឡូវបើចៅសុំបងប្អូនសប្បុរសជនយើងបានហើយចៅជូនយាយយកលុយទៅសងគេ ចាចាំមែនខ្ញុំអរគុណណាស់លោកខ្ញុំបានទៅវត្តទៅវាងគេ បាទអញ្ចឹងដោយសារតែប្រឹងរកលុយសងគេហ្នឹងអត់បានទៅវត្ត អត់បានទៅទេ អូអញ្ចឹងខ្ញុំសង្ឃឹមដល់បងប្អូនជួយគាត់ផងបងប្អូនអើយដើម្បីឲ្យគាត់ដោះបំណុលឲ្យបានណាកិច្ចស្រីស្រស់ដែលជាភរិយាលោកដំសនីតោពេជ្រវិរៈស្នងការនគរបាលខេត្តស្វាយរៀងគាត់ឃើញគាត់អាណិតលោកយាយគាត់ឃើញអាណិតលោកយាយគាត់ឆាតមកខ្ញុំភ្លាមហ្មងថាឲ្យតាមរកលោកយាយឲ្យមិនឲ្យឃើញដើម្បីយកថវិកាចំនួន1លានរៀលជូនដល់លោកយាយលោកយាយសប្បាយចិត្តទេ សប្បាយចិត្តណាស់កូនអើយកូន បាទ មិនថាកំពុងអត់មានលុយ អញ្ចឹង ចា បាទលោកជំទាវអិចស្រីស្រស់គាត់ជូនលុយលោកយាយ1លានគាត់ថារកជូនលុយលោកយាយហើយគាត់ចង់ឲ្យអ្នកដែលលក់បាយនៅក្បែរលោកយាយហ្នឹងយកបាយទៅឲ្យយាយប្រចាំថ្ងៃទៀតហ៎ដើម្បីធ្វើម៉េចលោកយាយបានបាយមកញ៉ាំទៀងទាត់អញ្ចឹងណាហើយគាត់ចេញលុយជំនួសរៀងរាល់ខែអញ្ចឹងទៅប៉ុន្តែដល់ពេលគាត់គិតទៅគិតថាពិបាកបាទព្រោះបងប្អូនយើងគាត់អ្នកលក់ដូរខ្លាចតែគាត់រត់ចោលកន្លែងគាត់បង្កើតអញ្ចឹងណាបាក់យកបាយឲ្យយាយអញ្ចឹងគាត់ក៏បកគលថវិកាហ្នឹងបណ្ដោយទៅ បាទ1លានរៀលនិយាយរាប់មក100000 20000 300,000 40 500,000 600,000 700,000 800,000 900,000 1លានកដាស់100,000ណាលោកយាយស្គាល់ទេ អរគុណណាស់កូនអើយបានក្តីសុខក្តីចម្រើនម្ចាស់លុយ បាទលោកជំទាវអីស្អីស្រស់ អិចស្រីស្រស់ បាទ ហើយនឹងលោក បាទលោកដំស្រីតោពេញវិរៈ សនីតោពេជ្រភិរៈបានជួយខ្ញុំខ្ញុំអរគុណណាស់លោកអើយលោកបានអាយុវែងសុខភាពល្អណាស់កូនណា បាទបាទ ទាំងអស់គ្នាទាំងអ្នកនាំមកកូន បាទខ្ញុំរកនិយាយមកសៀលហើយមួយថ្ងៃហើយតាំងពីមិញខ្ញុំមកខ្លួនឯងតាំងពីម៉ោង4ខ្ញុំឲ្យក្រុមការងាររោតាំងពីម៉ោង9ព្រឹករកនិយាយអត់ឃើញបាទយើងបានមកជួបនិយាយហើយមើលលោកតាបងប្អូនមកចិត្តតិចបាទមើលលោកតានេះបងប្អូនអើយឈឺបច្ចុប្បន្ន78ឆ្នាំឈឺបតោកសរោមហើយលោកយាយគាត់ចេះតែអូសតាមនឹងរហូតទៅលោកយាយឥឡូវចេះឥឡូវលោកយាយបានលុយហើយ ចា លោកយាយទៅសម្រាប់លោកយាយណា ចា ឈប់នៅនឹងទៀតទៅ អ្នកកន្លែងអូនទេដែលសម្រាប់បានបើទៅក្នុងនោះតម៉ោង9បានគេឈប់គេបាក់គេបិទទ្វារ ឥឡូវចេះលោកយាយទៅសម្រាប់តោះបានហើយប៉ុណ្ណឹងកុំឲ្យលោកយាយហត់លោកយាយហត់មួយថ្ងៃហើយ អរគុណណាស់កូន ឥឡូវចៅសុំលោកយាយទៅសម្រាប់នៅក្បែរហ្នឹងតែ នេះកន្លែងនេះបាក់គេអត់ទាន់បិទទេកន្លែងវិនគេកូន អញ្ចឹង ចា តោះអញ្ចឹងលោកយាយតោះរៀបចំទៅផ្ទះវិញ នៅហ្នឹងហើយនៅទៅ អូនៅហ្នឹងគេសម្រាប់ហ្នឹងហ៎។